lâu nhóm châu đo một thiên đồng bọt. Thiên đồng bọt tha ngày đi. Thiên đồng bọt bật đồng bọt nhóm cư cùng ao y và cô hôn bóng bài đàn bóng bài sạch than là thiếp với cô bóng bài đàn dương mơ rất tất cả thông bóng phót đại dương mình cua chốp này dây dương nâng mình chốp này dây đó rạp nà mình đọc sái cứ CLV DTA nâng cứ bánh hà cầm rung CLV để hôn sàn đặt buôn khai tại ao yun vừa cả thì bọt cứ vậy chọn từ cắt buôn khai tại ao yun chẳng dương năng chia diêm thì dây dương năng chia diêm dương năng to su to ba tiêm tia là hôn là cực là hôn sai hôn mà nay mình đo CLV lưu cơ DTA lên tế mà đối dương mình được tuôn ban mình nó sai và từ câu hôn mình đo CLV lưu cơ DTA lên tế dương mình tiêm tí ở đo từ câu hôn tranh tì rất thạp với bạn mình chẳng bằng nhà hà nâng nơi đặc tài của cốc bong phôn đã chiếc dùng chung với phục lục nơi tái tiêm tia to su nơi để thư bạc cam chung bình phục lộp tại tôi được vinh cổ xa từ câu hôn có chia diêm bóng vai sạch tha nạc ca chia diêm bóng vai đán chia diêm bóng vai đán áo ý phụ dương bóng lịch cầm rôn CLV áo phụ dương bóng lịch cầm rôn về chích phụ non bạch chô nè, ca bằng vai sát than ca năng miên cầm đất xây dây kia, cái miên nè vô tơ sa, sầm lấp bằng vai tan chia phô rót dương, anh khi ông đang chuẩn bị chun bằng ôn chia bật to bật to bầm lấp bằng ôn láng vinh là bay tha, dương cầm a tơ na, à bánh hà sơi cho thao, à bánh hà bả lai cho thao. Nhưng có trời bị dây đây, dây tích tôi tới là bánh hà xe tích cảnh ăn thoi bánh hà tích sẽ cho ăn miền bình lưu khả năng sắp tới được bánh hà có bé là những dây lạc lạc tới có vấn đề à quay đai chi ca bắt đầu à rom à quay đai chi bắt thiên là phật này dương mình bỏ bong rồi hôn na dương cực na dương mình biên mình nó sai cứ dương thì dây là hốt cứ CLV nâng DTA nè chẳng hai bàn chì cọng tờ cầu hồn nâng chìa diêm bóng bài đàn chìa diêm bóng bài sạch thà nạ ca chìa diêm ở dương sạch bài chìa diêm ở dù chôn phạc sra quả bì dè phạc sra tam rô đồng quân mơ concert mơ rương chôn ả rẹ bánh hà bạch phốc hay là bánh hà cổ xa tạc cầu hôn rọt thà với ba chào lực môn bây giờ non hôn sàn hôn niêng hôn mặt này nâng không bóng phải đàn ไอ้ปัญหาได้รถทาไปบาลเจ้าลึกมอดไปจำนอนคนสายคนมันนายตั้งแก่ยิงดังไงยอมรับเล็บบองโอนลองเตียนตีมวยเปย์ได้ประการนั้นตุกไลน์โดยจีนอนในโจโดยจีซีเอลบีนั้นตุกไลน์ตาปุ๊กตะโกหนนั้นพวยยาไม่คือมันรอดับนอสไลด์ได้ปรูปัญญาคุณนอนในโจคือจอบเคลย์ดับชั้นนอสไลด์มันแจ้งเจ้โดยซาแต่ส่งลอยเกย์ดับเบย์โยมาจ่ายโดยซาดับเปิมเกย์ดับใจลอยชั้นจังจอบเคลย์ดับชั้นมันนอสไลด์มันชก
កម្រងព្រែជីកគូណនបញ្ចោទេត្រូវតែធ្វើអញ្ចឹងអត់មានដំណោះស្រាយទេជាពលរដ្ឋមិនអោយធ្វើខ្លួនចង់ធ្វើCLV ដែលតាក់ទងនឹងកាត់ដីឲ្យយួនអានឹងដែលជាបញ្ហាធំបំផុតជាពលរដ្ឋទាមទារថាត្រូវតែដកកម្រងនឹងចេញត្រូវតែយកមកអភិវឌ្ឍខ្លួនឯងគឺមិនអាចដកកម្រងចេញទេគឺដោយសារតែអីដោយសារតែយកអា4ខែហ្នឹងយកទៅសោកយួនយកទៅឲ្យមេកោយរបស់ខ្លួនទៅហើយអញ្ចឹងមិនអាចដកចេញបានទេអញ្ចឹងគ្មានដំណោះស្រាយទេបែរទៅជាបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែងដានបង្វែងដានទី1យើងមើលតិចនិចគេទី1គឺគេទៅហៅពួកតារាចម្រៀងតារាកំ្លែងតារាអាយ៉ៃតារាអីគ្រប់យ៉ែបែបយ៉ាងហ្នឹងតារាភាពយន្តអីហ្នឹងចេញមកតារាថ្មត្បាញអាយទាំងអស់ហ្នឹងចេញមកបកស្រាយថាអេព្រែជីកហ្នឹងល្អទេអភិវឌ្ឍដកដង្ហើមខ្លួនឯង CLV ហ្នឹងល្អទេល្អណាស់អភិវឌ្ឍឲ្យមានផ្លូវទៅដឹកអ្នកជំងឺទៅមើលខ្លួននៅយួនCLV នឹងល្អណាស់អត់មានណាយកដីទេ25ឆ្នាំហើយមានណាយកដីនៅតែជាដីខ្មែរតដែលណាគឺយុទ្ធសាស្ត្របង្វែងដានទី1ហ្នឹងគឺឲ្យពួកតារាត្បាញអាយនឹងចេញមកប្រងព្រឹត្តដើម្បីបង្យល់ដើម្បីគេថាយុទ្ធសាស្ត្រថាតារាហ្នឹងគឺមានអ្នកគ្រប់គ្រងច្រើនមានគេស្រឡាញ់ច្រើនសង្ឃឹមថាបងប្អូនជាពលរដ្ឋអ្នកគ្រប់គ្រងតារាហ្នឹងស្ដាប់ពួកតារាត្បាញអាយហ្នឹងថា CLV ហ្នឹងមិនអីទេធ្វើឲ្យប្រទេសជាតិជឿនលឿនCLV ហ្នឹងមិនបាត់បង់ទឹកដីទេ25ឆ្នាំហើយមិនបាត់ទៅណាប៉ុន្តែតាមការពិតពួកកកូលចោលលេខ3ចំនួនហ៊ុនសែននោះប៉ុណ្ណេះហ្នឹងគឺមើងងាយជាពលរដ្ឋថាជាពលរដ្ឋហ្នឹងធ្លើថាប្រជាពលរដ្ឋនឹងស៊ីបាយតឡោកស្មានតែប្រើតារាត្បាញអាយតារាចម្រៀងតារាកាអូខេកបិចកបុកនឹងយកមកបញ្ចូលប្រជាពលរដ្ឋនឹងស្មានតែប្រជាពលរដ្ឋភ្លើស្មានតែប្រជាពលរដ្ឋនឹងស៊ីបាយនឹងស្លឹកចេកណាជាពលរដ្ឋខ្មែរយើងមិនមែនភ្លើទេមិនមែនល្ងង់ដោយតកូលហ៊ុននឹងមើងងាយមិនមែនភ្លើដោយតកូលហ៊ុននឹងមាក់ងាយទេជាពលរដ្ឋយើងឆ្លាតណាស់យកតារាត្បាញអាយមកបញ្យលការពិតហេតុអីបានបញ្យលមិនបានជោគជ័យហេតុអីបានជាពលរដ្ឋមិនជឿព្រោះយើងមានទី1ជាពលរដ្ឋយើងឆ្លាតទី2យើងមានអ្នកសេរីអ្នកនៅក្រៅប្រទេសនិយាយការពិតការពិតហើយនឹងការមិនពិតគឺវាមានការបកស្រាយផ្ទុយគ្នាហើយអ្វីដែលយើងនិយាយការពិតហ្នឹងបងប្អូនជាពលរដ្ឋអ្នកឡាយសូអ្នកនិយាយពីក្រៅប្រទេសទៅវាសមហេតុផលជាងព្រោះណាពេលណាយើងនិយាយការពិតវាមានហេតុវាមានផលដែលយើងអាចស្ដាប់បានដែលវាសមរម្យគេហៅ logic ណាគេហៅ common sense អង់គ្លេសហៅ common sense វាស្ដាប់ទៅសមដល់ប្រើតារាត្បាញអាយប្រើមន្ត្រីរាជការចេញមកបកស្រាយប្រះចាក់ពីការពិតវាអត់សមហេតុអត់សមផលវាអត់មាន logic វាអត់មានអំណះអំណាងវាអត់មានភ័ស្តុតាងចេះតែនិយាយបលើសយកបលើសយកមូលបកាច់យកមូលបកាច់យកវាអត់សមដល់អញ្ចឹងហើយបានជាបងប្អូនជាពលរដ្ឋខ្មែរយើងជឿនៅលើហេតុនៅលើផលនៅលើផុសតាងនៅលើការពិតនៅលើសច្ចធម៌នៅលើសច្ចភាពដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងជុំវិញពិភពលោកនៅក្រៅប្រទេសហ្នឹងធ្វើការបកស្រាយអញ្ចឹងការប្រើតារាបាញ់អាយប្រើមន្ត្រីរាជការឲ្យចេញឡូឡាឲ្យចេញបកស្រាយដែលចង់បិទបាំងការពិតចង់បំភ្លឺការពិតហ្នឹងវាមិនមានប្រសិទ្ធភាពទេអញ្ចឹងយុទ្ធសាស្ត្របង្វែង
បែកដានបំបែកស្ថានភាពរបស់តកោហ៊ុននឹងបរាជ័យទី1ត្រង់ហ្នឹងហើយយុទ្ធសាស្ត្របំបែកដានមួយទៀតគឺបងប្អូនតែម្ដងហ្នឹងថ្មីថ្មីគឺប្រើបារមីអាឆែតអាហ្នឹងគឺខ្សោយមែនទែនបងប្អូនអន់មែនទែនអន់មែនទែនហ៊ុនបណែតហ៊ុនសែននេះធ្វើជានាយករដ្ឋមន្ត្រីហើយប្រើយុទ្ធសាស្ត្រថប់ទៀតយុទ្ធសាស្ត្រឯណាប្រើបារមីទៅមើលព្រំដែនដែនដើម្បីធ្វើជាបិធត់ដើម្បីបោកប្រាស់ជាពលរដ្ឋហើយជាការមាក់ងាយដល់ធ្ងន់ធ្ងរដល់ជាពលរដ្ឋថាជាពលរដ្ឋខ្មែរនឹងភ្លើណាស់ជឿទៅលើបារមីហ្នឹងឲ្យអាឆែតទៅមើលព្រំដែនហ្នឹងប្រកាសជាពលរដ្ឋជឿហើយអាឆែតថាអត់បាត់ដីទេមានតែចូលចង់ចូលគេបន្តិចផងជាពលរដ្ឋណាទៅជឿរឿងភ្លើភ្លើអញ្ចឹងហើយក៏តកូលហ៊ុននឹងមើងងាយមាក់ងាយជាពលរដ្ឋខ្លាំងម៉េចមើងងាយថាជាពលរដ្ឋល្ងង់ហ៎តាមពិតខ្លួនឯងល្ងង់សោះហ្នឹងណាខ្លួនឯងបានឡើងអំណាចហ្នឹងមិនមែនភាពឆ្លាតវៃទេការឡើងកាន់អំណាចហ្នឹងដោយភាពបត់ជាតិដោយអំពើក្បត់ជាតិអាក្រក់ជួជាតិដោយខ្លួនឯងសុកចិត្តឱនក្បាលធ្វើជាឆ្កែរបស់យួនម៉ែយោបានជាឡើងអំណាចបានយូរមិនមែនដោយសារអូភាពឆ្លាតវៃដោយសារភាពថ្លៃថ្នូរដោយសារការឈ្នះឆ្នោតដោយសារការគ្រប់គ្រងរបស់ប្រជាពលរដ្ឋខ្មែរទេបើជាបេះដូងរបស់ប្រជាពលរដ្ឋខ្មែរបើជាឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរគេមិនដែលត្រូវការតកោហ៊ុននឹងមកដឹកនាំទេឆន្ទៈប្រជាពលរដ្ឋខ្មែរគឺធាក់ក្បាលតកោហ៊ុននឹងចេញពីកៅអីបោចសក់ចេញពីកៅអីនឹងតាំងពីយូរយារណាស់មកហើយបើជាឆន្ទៈប្រជាពលរដ្ឋខ្មែរណាតកោហ៊ុនយ៉ាងច្រើនបានត្រឹមតែឋានៈរត់ម៉ូតូដប់អីនឹងអស់ហើយអត់មានណាមកលើធ្វើនាយករដ្ឋមន្ត្រីទេចឹងអន់មែនទែនដោយថាដោយសារដឹកនាំរដ្ឋាភិបាលផ្នែកកម្ពូលមួយទាំងមូលអត់មានដំណោះស្រាយអត់មានយន្តការដោះស្រាយរឿងព្រំដែនរឿងអីស្រាប់តែយកអាឆែបទៅបោកប្រាស់ប្រជាពលរដ្ឋខ្មែរគួរឲ្យអនុជាមែននេះគេហៅថាកើតមានតែនៅស្រុករំដួលបញ្ហាព្រំដែនជាបញ្ហាជាតិមួយដ៏សំខាន់អត់មានអ្នកជំនាញព្រំដែនអត់មានចរចាជាមួយភាគីជាប់តាក់ទងព្រំដែនអត់មានសិក្សាពីប្រវត្តិសាស្ត្រពីអីលេងទៅប្រើអាឆែបឲ្យទៅធ្វើជាបធអាហ្នឹងជាយុទ្ធសាស្ត្របង្វែងដានបង្វែរស្ថានភាពទី2ហើយដល់រដ្ឋាអាឆែបនឹងប្រើយុទ្ធសាស្ត្របារមីអាឆែបនឹងមិនបានជោគជ័យឥឡូវទៅដល់ប្រើយុទ្ធសាស្ត្រទី3ខ្ញុំជូនជម្រាបបងប្អូន4យុទ្ធសាស្ត្រដល់យុទ្ធសាស្ត្រទី3ដឹងមិនទេបងប្អូនគឺនាំគ្នាហែកឋិនទៅមើលព្រំដែនគេថាឥឡូវបងប្អូនអញ្ជើញបងប្អូនដឹកបងប្អូនដឹកឡានក្រុងបងប្អូនទៅមើលព្រំដែនហើយអាឡឹងហើយជាយន្តការដោះស្រាយរឿងព្រំដែនហើយថាហ៊ុនម៉ាណែតជាអ្នកចេញលុយមិនមែនយកលុយជាតិទេអូអាចិយអាចិយលុយហ៊ុនម៉ាណែតនឹងលុយហ៊ុនម៉ាណែតនឹងលុយបានមកពីណាអាចិយលុយហ៊ុនម៉ាណែតនឹងធ្លាប់រស់ស៊ីអីដល់បានលុយដើរដឹកបងប្អូនឡានក្រុងទៅស៊ីបាយ3ពេលទៅដេកអូតែលទៅនាំស្រីទៅដេកនៅស្ថាគារទៀតហ្នឹងហ៊ុនម៉ាណែតបានលុយមកពីណាអីចេះតាមើលទៅវាហោះហែតមកមើលងាយថាប្រជាពលរដ្ឋនឹងល្ងង់ជាងវាលុយហ៊ុនម៉ាណែតបានមកណាបានមកពីលួចជាតិបានមកពីបំផ្លាញជាតិបានមកពីពុកលួយបានមកពីអំពើក្បត់ជាតិដដែលហើយថាលុយហ៊ុនម៉ាណែតហើយត
ៅដឹកប្រជាពលរដ្ឋហ្នឹងអាហ្នឹងទៅមើលព្រំដែនហ្នឹងសិតតែអ្នកអត់ចេះជំនាញព្រំដែនហ្នឹងគាត់ទៅមើលអឺបើទោះជាអត់ជំនាញក៏អត់អីដែរខ្ញុំមិនបន្ទោសទៅមើលលេងក៏ប៉ុន្តែចេះទៀតអាដឹកទៅមើលហ្នឹងសិតតែអាចោអាចែមសិតតែមន្ត្រីរាជការសិតតែអ្នកកាន់គណៈបកស្រីលើកជើងទាំងអស់ហ្នឹងអញ្ចឹងទៅនឹងទៅមើលទៅទៅសើទៅអបអទៅសាទោទៅជីហែកឋិនទៅមើលព្រំដែនលេងជីហែកឋិនទៅមើលព្រំដែនអាហ្នឹងហែកឋិនពជាវិធុតទៅមើលព្រំដែនលេងហើយយកមុខយកមាត់ថាលុយហ៊ុនម៉ណែតខ្លួនឯងចេញអេលុយម៉ែវាបានមកពីណាលុយក្បត់ជាតិដដែលហ្នឹងអាហ្នឹងយុទ្ធសាស្ត្របង្វែងដានទី3គឺគេហែកឋិនទៅមើលព្រំដែនគឺអត់ឃើញមានយន្តការដោះស្រាយការពារបូរណភាពទឹកដីការពារព្រំដែនទេឃើញតែព្រឹត្តិការណ៍ទង្វើឈួតលីលាមានចេញមកបកស្រាយចេញមកការពារប្រើអាឆែកបារមីនៅប្រើហើយទី3ហែកឋិនទៅមើលព្រំដែនអាយឥឡូវទី4មានស្អីអឺព្រឹត្តិការទី4គឺតែកើតថ្មីថ្មីនេះបងប្អូនគួរឲ្យអស់សំឡោទៀតហ่ะគឺព្រឹត្តិការតំណាងឡានមុខអង្គរវត្តគេឲ្យណាយកឡានទំនើបទំនើបឲ្យណាមកប្រកួតមកតំណាងឲ្យណាអីអ្នកទៅមើលសត្វតំណាក់មានតែមានតែបတ်កលែងគេរោស៊ីឡែងបងប្អូនផ្លត់លក់ចេញអាំងលក់បង្គាកូនលក់ដូចចំបាច់អីលក់ដែលបានទៀតគឺបတ်មិនទើបបានជាពលរដ្ឋនៅក្នុងប៉ុនហ្នឹងណាគេខ្លួនឯងទៅទៅអង្គុយណាប្រអួតហើយមានរហូតដល់ហួសចិត្តថាអូអានេះខ្ញុំគិតថាកណិតហ្នឹងកណិតមកវិហុនមនីពលហ៊ុនមនីវាមានកណិតផ្លែកផ្លែកហើយវាច្រើនតែបបែកឯកតកម្មអឺហ៊ុនម៉ាណីអារឿងជាប់តកតងអាបែកឯកតកម្មសិតតាហ៊ុនម៉ាណីតែថារមម៉ាក់ទីស្វាន់ច្រើនជាងគេនៅមុខអង្គរវត្តអីចឹងទៅធ្វើបេះដូងកដាស់ច្រើនជាងគេទូកងោវែងជាងគេសំធំជាងគេលើពិភពលោកពងធំជាងគេអីចឹងទៅអូអាហ៊ុនម៉ាណីហៅអាជួបខាំហ្នឹងគឺបែកឯកតកម្មឥឡូវនឹងរហូតដល់គេបែកឯកតកម្មខ្ញុំមិនដឹងថាចេញមកពីណាប៉ុន្តែដោយសារហ៊ុនម៉ាណីនេះវាមានប្រវត្តិបែកឯកតកម្មរហូតវាកំណត់ស្គួតស្គួតថ្មីថ្មីនឹងរហូតគឺអឺគេណាមានឡានទំនើបចតមុខអង្គរច្រើនជាងគេលើពិភពលោកឯណាឥឡូវអឺព្រឹត្តិការណ៍បណ្ណាំងឡានមុខអង្គរវត្តអង្គរអង្គរវត្តអើយអង្គើអង្គរវត្តបើសិនជាបលឹងដូនតានៅកាន់អង្គរវត្តមិនមែនអឺបើសិនជាមានបលឹងស័ក្តិសិទ្ធិមែនគួរតែមកកាច់កពូចព្រោះសាតកោហ៊ុនមិនឲ្យអស់ទៅគឺល្អណាបងប្អូនអឺធ្វើបណ្ដាំងឡាននៅអង្គរវត្តហ្នឹងគឺដើម្បីបង្វែរបង្វែងដានបង្វែរស្ថានភាពទៀតហើយអញ្ចឹងអានឹងជាយុទ្ធសាស្ត្រទី4គឺបង្វែរស្ថានភាពអញ្ចឹងឥឡូវការប្រណាំងឡានហ្នឹងក៏ផុតរលត់បាត់ទៅហើយអញ្ចឹងពួកគណៈបកប្រជាជនហ្នឹងវានឹងរកវិធីបង្កើតព្រឹត្តិការណ៍ថ្មីទី5ហើយអានេះខ្ញុំជម្រាបទី4ហ្នឹងបងប្អូនដឹងអស់ហើយទី1ព្រឹត្តិការណ៍ពួកតារាពួកខនសឺតពួកតួកុនពួកកំ្លែងពួកអីនឹងចេញមកបកស្រាយណាខ្ញុំសង្ខេបឡើងវិញឡើងវិញទី2ព្រឹត្តិការណ៍បារមីអាឆែកទី3ហែកឋិនទៅមើលព្រំដែនព្រឹត្តិការណ៍គេទី4បណ្ណាំងឡានៅមុខកោវត្តឥឡូវសំណួរសួរថាទី5មានអីនឹងមានអីបងប្អូនជួយទាយមកខ្ញុំហើយបងប្អូនអត់ដឹងដូចគ្នាប៉ុន្តែអ្នកជំនាញអ្នកយុទ្ធសាស្ត្រខលខូចអ្នកយុទ្ធសាស្ត្រឈួតលីលីរបស់ក្រសាតកូលចោលលុយមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងកំពុងតែរកវិធីបង្កើតព្រឹត្តិការណ៍ទី5ណាសួរថា
តើ what's next អ្វីទៅនឹងកើតមានបន្តទៅទៀតបងប្អូនអាចទាយបានទេបកើតតទៅទៀតវាអាចស្អីក៏អាចកើតមានឡើងដែរឲ្យតែវាជឿថាបោកជាពរដ្ឋបានឲ្យតែវាជឿថាអាចបង្វែងដានពីគម្រោង CLV បានវានឹងធ្វើហើយ What's next តើអ្វីនឹងកើតមានបន្តទៀតវាអាចព្រឹត្តិការណ៍ហ៊ុនសែនមានកូនជាមួយធីសវណ្ណថាបថាបានវាអាចព្រឹត្តិការណ៍ខំវាសនារោមរៈជាមួយសៃហមនីកថាបានវាអាចហ៊ុនមនីហៅអាចជួបខំទៅខំស្រីបន្ថែមទៀតកថាបានគឺវាអាចកើតមានឡើងដែលយើងមិនអាចគេຕົកបានណាព្រោះគ្រួសារតកោហ៊ុនដែលដឹកនាំរដ្ឋាភិបាលស្រុករំដួលយើងនេះគឺស្អីក៏អាចកើតមានឡើងដែរទោះបីជាត្រូវខ្មាស់គេយ៉ាងម៉េចក៏ដោយឲ្យតែគេគិតថាអាចបោកប្រាស់ជាពលរដ្ឋបានគឺនឹងគេនឹងបកើតដែរព្រឹត្តិការណ៍ចង់ផាប់ខាងនោះវិញដើម្បីយកទេសភាពបន្តិចអញ្ចឹងមិនដឹងថាព្រឹត្តិការណ៍ទី5ហ្នឹងគេនឹងបង្កើតអីទៀតទេបងប្អូនខ្ញុំហើយនឹងបងប្អូនអត់ដឹងដូចគ្នាយើងចាំមើលទាំងអស់គ្នាគ្រាន់តែដឹងថានឹងកើតមានឡើងហើយព្រឹត្តិការណ៍ទី5ដើម្បីបង្វែរស្ថានភាពបងបែងដានកំឲ្យយើងចាប់អារម្មណ៍រឿង CLV ព្រោះ CLV នេះគឺជារឿងតលច្រករបស់តកោហ៊ុនដែលតកោហ៊ុនមិនអាចដោះស្រាយបានដែលតកោហ៊ុនកំពុងតែជាប់ក្លេជាមួយយួនដែលជាបំណុលដែលជាការសងគុណទៅដល់យួនកាត់4ខែតឲ្យទៅយួនអញ្ចឹងខ្ញុំនៅមាន5នាទីទៀតនិយាយហើយរាវីជំរាបសួរបងអសរចិនអរគុណច្រើនតែងតែគ្រប់ត្រួតអញ្ចឹងខ្ញុំរំលឹកបងប្អូនថាទោះបីជាមានព្រឹត្តិការណ៍អ្វីក៏ដោយនៅកម្ពុជាយើងគឺភាគច្រើនអាព្រឹត្តិការណ៍ធំធំហ្នឹងគឺសិតតែជាព្រឹត្តិការណ៍សបនិមិត្តគឺជាទឹកការបង្កើតឡើងដោយក្រុមគ្រួសារតកោហ៊ុនដើម្បីបង្វែរស្ថានភាពដើម្បីបង្វែរដានកំឲ្យប្រជាពលរដ្ឋយើងនិយាយទៀមទាតវ៉ារឿង CLV អញ្ចឹងយើងក៏ចាញ់បោកក្រុមគ្រួសារតកោហ៊ុនដែលជាអ្នកបង្កើតស្ថានភាពហ្នឹងយើងមិនអាចនិយាយអីយើងមិនអាចបំភ្លេចគម្រោង CLV ឬក៏ DTA នឹងបានទេយើងត្រូវតែដោតទៅលើ CLV នឹងលកឹកណាក្រុមគ្រួសារចៅលុចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនដោះស្រាយមិនដកចេញពីគម្រោងយើងត្រូវតែនិយាយហើយបើដកមិនបានយើងត្រូវតែរកវិធីដកគ្រួសារតកោហ៊ុននឹងឲ្យទាល់តែបានយ៉ាងដូចខ្ញុំនិយាយនឹងគេកំពុងតែបង្កើតព្រឹត្តិការណ៍ហើយព្រឹត្តិការណ៍ទី4គឺការប្រណាំងឡានអង្គរវត្តគឺចប់ហើយគឺជាអំពើឈួតលេលាមិនដោះស្រាយរឿង CLV ទៅបង្កើតព្រឹត្តិការណ៍បើកឡានកក្រឹកកក្រែងចតឡានទំនើបជាងគេលើពិភពលោកនៅមុខអង្គរវត្តណាចេះតែមានឈួតអញ្ចឹងចេះតែបង្កើតណាហើយព្រឹត្តិការណ៍ទី5យើងមិនទាន់ដឹងទេថាតើនឹងពួកតកោហ៊ុននឹងបង្កើតព្រឹត្តិការណ៍អីវាអាចដូចខ្ញុំជម្រាបមុនអញ្ចឹងថាវាអាចថាព្រឹត្តិការណ៍ហ៊ុនសែនមានកូនខ្ចីជាមួយធីសវណ្ណថាក៏អាចថាបានអាចបង្កើតព្រឹត្តិការណ៍ខំវាសនាលោករួមរៈមេត្រីជាមួយសៃហមនីក៏ថាបានព្រឹត្តិការណ៍ហ៊ុនមនីជួបខំក៏ថាបានហ៊ុនមនីខំស្រីបន្ថែមទៀតក៏ថាបានអញ្ចឹងយើងមិនដឹងព្រឹត្តិការណ៍យើងចាំមើលទាំងអស់គ្នាយើងគ្រាន់តែមើលទៅប៉ុន្តែអារម្មណ៍យើងការផ្ដោតរបស់យើងគោលដៅរបស់យើងនៅដដែលគឺយើងនៅតែនិយាយរឿង CLV យើងនៅតែទាមទារឲ្យដក CLV
hỏi côn đau dương bởi đọ CRV mình bay dương trâu tại đọ tập cầu hôn và chẳng đòi xa phê và liên miên cầm nọt đó phê được nhóm phê ca là mồ mấy chẳng môn nâng bánh chọc ca lai sâu đi nhóm xông chùm riêng bóng ôn chê tha cầm rất này ca chư chập toàn luôn cầm rất này ca chư chập rồi bỏ bỏ cố lá tụ bây này ca chư chập rồi bỏ bỏ cố lá nâng đó cầm rất na cả đau có viê mình sma nâng ca chư chập chùm phu ổng phơ bọt chít rồi bỏ trông cổ xa tới câu hôn này cầm rất này ca chư chập rồi bỏ bỏ cố lá nhóm cái đây rồi bỏ bỏ cố lá đọt tay cái đây ca chư chạp nâng vừa miên cầm rất đo cầm rất cầm phu giang na cả đôi co vía chư chạp mình sma nâng ẩm pư liên piên rồi bỏ duôn mà lừa thực đầy khmai dương đai tụ bây giờ ca chư chạp chia bậc cô nâng vừa miên cầm rất bị môi đo đọc cư cầm rất này ca chư chạp nâng đo lê đọc cả đôi co vía mình sma này ca chư chạp này ca bắt bong thực đầy rồi bỏ dương đai cư ca chư chạp đại khơi chuẩn bọt chiết cua sa từ cầu hôn nâng bậc cô tức đầy ở duôn để ca chư chạp đại khơi duôn liệt tức đầy rồi bỏ Campuchia dương thằng đông tịch đoan tịch đoan nữa à nâng ơi cứ chỉ ca chư chạp đó thôn thê mà phát ca chư chạp to luôn ca may ba ca cua thoại trả ra cho chia bậc cô chỉ cua sa cứ chia ca chư chạp tối ta tê cứ viên mình sma nâng ca chư chập ở vây cứ chư chập khơi chôn cái bọt chiết từ cầu hôn nâng bọt chiết cắt tức cắt đầy cắt có từ oi cháo yun liên piên hay ca chư chập thôm thê mền tên là dương chi bồ rót mai đại thọt tài chi mà ha là cô hay khơi bọt tê yun liên piên liếp tức đầy dương thằng đông nơi sầm máy này mà cứ chưa ca chưa chập nó tung thêm bẩm phật chẳng hỏi dương tới tại rút ruộng kia pro chang CRV đi còn DTA hỏi dương tới tại rút ruộng kia bồi sọ chân đại ca đa là thị chia thập tài sọc dương sập bài ngày ắt ra cầu hồn xôm o bạc quân xôm o quân đừng xôm chìm riệp liền.